ប្រសិនបើបងប្អូនមានស្បែកមុខខ្លាញ់រញ៉ារីកធំស្បែកសមិនស្មើគ្នានិងស្បែកខ្មៅស្រអាប់វីដេអូនេះគឺសម្រាប់បងប្អូនម៉ាស់លាបមុខប្រឆាំងភាពចាស់ដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ជួយធ្វើឲ្យមុខសកាត់បន្ថយមុននិងបំបត្តិស្នាមឲ្យខ្មៅនៅលើផ្ទៃមុខអ្វីដែលបងប្អូនត្រូវការមានដូចជាម្សៅអង្ករជួយធ្វើឲ្យមុខសប្រឆាំងភាពចាស់និងកាត់បន្ថយការកាត់មុនShe puts her hand in mine. We wanna chase the night. សាច់ពេញប៉ោះទុំផ្លែពេញប៉ោះជួយធ្វើឲ្យស្បែកភ្លឺថ្លាបង្រួមរញ៉ាំបំបត្តិស្នាមឲ្យខ្មៅ Two hearts running wild. Never sleep, never stop. Every shot from the top. សាច់អម្ពិលទុំមានវីតាមីន C ខ្ពស់ណាស់ដែលមានប្រយោជន៍ជួយភ្នាក់ងារសម្អាតស្បែកនិងបំបត្តិមុនហើយបងប្អូនត្រូវការទឹកដោះគោស្រស់បងប្អូនអាចដាក់ទឹកដោះគោបន្ថែមទៀតប្រសិនបើវាខាប់ពេកទឹកដោះគោជួយផ្ដល់សំណើមដល់ស្បែកជួយធ្វើឲ្យស្បែកស្រស់ថ្លានិងភ្លឺថ្លាពីខាងក្នុងម្សៅរមៀតថាខ្ជុំមីនដែលមាននៅក្នុងម្សៅរមៀតជួយជំរុញដល់ការផលិត collagen ធ្វើឲ្យស្បែករបស់បងប្អូនក្មេងជាងវ័យសូមកូនច្បាស់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វគ្រប់គ្នាល្អម៉ាស់លេម៉ូប្រឆាំងភាពចាស់របស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងថង់និងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់7 របៀបប្រើប្រាស់សូមលាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរយៈពេល30 នាទីបន្ទាប់មកម៉ាស្សាថ្ងៃក្រោយរួចលាងទឹកចេញកុំភ្លេចលាបឡេធ្វើប្រេងដល់សំណាញ់របស់បងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់ថ្ងៃបន្តប្រើម៉ាស់នេះជាប្រចាំនឹងធ្វើឲ្យស្បែកមុខរបស់បងប្អូនសមមាត់ខ្លាំងនិងក្មេងជាងវ័យបងប្អូននឹងឃើញខ្លាំងតាំងពីការផ្ដាំដំបូង